ថៅកែពិបាកមែនទេតោះមកសាកល្បង4ស្និតនេះនៅកន្លែងការងារអ្នកតែងតែជួបប្រទះជាមួយនឹងបញ្ហាជាច្រើនហើយបញ្ហាដែលធំជាងគេនោះគឺធ្វើការប៉ះថៅកែពិបាកអ្នកប្រហែលជាធុញទ្រាន់នឹងការរឹតបន្តឹងខ្លាំងពេករបស់គាត់អ្នកប្រហែលមិនអាចស្ទង់ចិត្តគាត់ត្រូវអ្នកប្រហែលមិនពេញចិត្តនឹងទង្វើរបស់គាត់ឬមួយអ្នកមិនពេញចិត្តវិធីគ្រប់គ្រងរបស់គាត់ជាដើមប្រសិនបើអ្នកស្ថិតក្នុងស្ថានភាពដូចនេះតើអ្នកគួរតែធ្វើដូចម្តេច1. យល់ពីសកម្មភាពគាត់និយាយអ្វីដែលគាត់ចង់ឮអ្នកត្រូវព្យាយាមដាក់ខ្លួនអ្នកឲ្យគៀកទៅនឹងថៅកែពិចារណាពីគាត់ហើយព្យាយាមមើលទៅបរិបទកន្លែងធ្វើការដោយគាត់អញ្ចឹងដែរអ្នកគួរតែរកចម្លើយទាំងនេះពីការអង្កេតរបស់អ្នកចំពោះថៅកែតើគាត់ខ្វល់ពីអ្វីជាងគេហេតុអ្វីគាត់នៅដល់យប់ជ្រៅរាល់ថ្ងៃការរស់នៅប្រចាំថ្ងៃតើគាត់ស្អប់អ្វីជាងគេហើយស្រឡាញ់អ្វីជាងគេតើអ្វីដែលធ្វើឲ្យគាត់ខ្លាចជាងគេតើគាត់គិតយ៉ាងណាចំពោះភាពជោគជ័យនិងបរាជ័យនៅពេលដែលអ្នកដឹងរឿងទាំងនេះហើយអ្នកគួរតែនិយាយឲ្យស្របទៅតាមគោលគំនិតរបស់គាត់និងធ្វើទៅតាមអ្វីដែលចិត្តគាត់ចង់បាន2. ដោះស្រាយបញ្ហាដោយខ្លួនឯងនៅពេលដែលអ្នកប្រឈមមុខនឹងបញ្ហាអ្នកត្រូវព្យាយាមរកវិធីដោះស្រាយវាដោយខ្លួនឯងអ្នកត្រូវប្រកាសថាវិធីដោះស្រាយរបស់អ្នកបានឈរលើគោលការណ៍និងគោលបំណងរបស់ថៅកែអ្នកដោយដែលអ្នកបានលើកឡើងនៅចំណុចទី1ខាងលើទើបលទ្ធផលចេញមកមិនប៉ះពាល់ដល់អារម្មណ៍របស់ថៅកែអ្នកថៅកែដែលពឹសពល់ហើយពិបាកនោះគឺពួកគេមិនខ្វល់ពីការលំបាករបស់អ្នកមិនខ្វល់ថាអ្នកស្អប់ខ្លួនប៉ុណាមិនខ្វល់ថាអ្នករងសម្ពាធអ្វីខ្លះនោះទេអ្វីដែលពួកគេខ្វល់នោះគឺលទ្ធផលអ្នកមិនគួរមានបញ្ហាអ្វីក៏ទៅសួរថៅកែអ្នកនោះទេវាគឺជារឿងល្អសម្រាប់អ្នកបើសិនអ្នកកាន់លទ្ធផលជៀសវាងកាន់សំណួរទៅជួបថៅកែរបស់អ្នក3. កុំព្យាយាមគិតថាគាត់នឹងអាចផ្លាស់ប្ដូរអ្វីដែលអ្នកធ្វើបានលទ្ធផលល្អវាគ្រាន់តែអាចជួយអ្នកបានមួយគ្រាប៉ុណ្ណោះថៅកែដោយយ៉ាប់របស់អ្នកមានចរិតលក្ខណៈបែបនេះតាំងពីអ្នកមិនទាន់ចូលធ្វើការមកម្ល៉េះហើយគាត់ប្រហែលនឹងនៅរក្សាអត្តចរិតបែបនេះរហូតដល់អំឡុងពេលអ្នកធ្វើការគាត់មិនផ្លាស់ប្ដូរនោះទេហើយវាក៏មិនមែនជាទួលនីតិរបស់អ្នកក្នុងការផ្លាស់ប្ដូរគាត់ដែរអ្នកគួរតែគិតរកវិធីដើម្បីគ្រប់គ្រងអារម្មណ៍និងសម្ដីរបស់អ្នកដើម្បីដោះខ្លួនចេញពីសម្ពាធរបស់គាត់វិញល្អជាង4. ឈប់ខ្វល់វាអាចនឹងមានថៅកែយ៉ាប់យ៉ាប់បែបនេះជាច្រើនអ្នកទៀតរងចាំអ្នកនាថ្ងៃខាងមុខមានការងារជាច្រើននាពេលខាងមុខដែលតម្រូវឲ្យធ្វើការថែមម៉ោងដើរហើរការប្រជុំរហូតដល់ខកម៉ោងបាយជាដើមវាមានបញ្ហាជាច្រើនទៀតដែលត្រូវការអ្នកដោះស្រាយហើយបញ្ហាដែលតាក់ទងទៅនឹងការងារទាំងនោះគ្រាន់តែជារបស់ក្រៅខ្លួនតែប៉ុណ្ណោះវាគ្រាន់តែខោអាវដែលអ្នកជ្រើសរើសវាយកមកពាក់តែប៉ុណ្ណោះវាមិនមែនជាបញ្ហាធំដុំនោះទេជំនួសឲ្យរឿងទាំងនេះអ្នកគួរតែគិតពីរឿងមិត្តភ័ក្តិគ្រួសារនិងសាងការសប្បាយឲ្យខ្លួនឯងឲ្យបានច្រើនជារួមធ្វើការជាមួយនឹងថៅកែដែលពិបាកអាចនឹងធ្វើឲ្យអ្នកមានអារម្មណ៍ថាអស់សង្ឃឹមចំណុចទាំង4ខាងលើប្រហែលអាចជួយអ្នកបានខ្លះតែបើសិនជាអ្នកនៅតែគិតថាមិនអាចទទួលយកបាននិងមិនអាចប្រឈមមុខបានជាមួយនឹងស្ថានភាពបែបនោះអ្នកគួរតែរកឱកាសល្អដើម្បីចាកចេញ